ទៅមើលខំធ្វើ license មកអីហ្នឹងអីមិនបានបើកណាទៅបើកទៅមុខទៅយ៉ាងច្រើនផ្លូវផ្លូវពិបាកមើលអីត្រង់ផ្លឹងពីមានម៉ូតូអេកង់ពីរនេះឡានហ្នឹងអឺបើឲ្យមើលឥឡូវនោះ